ចឹងសូមបងប្អូនយើងទាំងអស់កម្មករកម្មការនីពលករពលការនីបានទទួលនៅព្រះត្រៃសណ្ឋគមជាទីពឹងទីរលឹកហើយឡាមួយទៀតសមាធិកម្មយោគនៃនិច្ចសិលរនិច្ចសិលនេះវាចំនួនចម្លាយអីមិនដែរជាធម៌របស់មនុស្សចឹងនេះសូមតាំងចិត្តសមាធិនៅបានគ្រប់គ្រប់គ្នាណមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាណមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាណមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំពេពុទ្ធំសរណំកច្ឆាមិទុតិយំពេធម្មំសរណំកច្ឆាមិទុតិយំពេធម្មំសរណំកច្ឆាមិទុតិយំពេសង្ឃំសរណំកច្ឆាមិទុតិយំពេសង្ឃំសរណំកច្ឆាមិតតិយំពេពុទ្ធំសរណំកច្ឆាមិតតេយំពេធម្មំសរណំកច្ឆាមិតតេយំពេធម្មំសរណំកច្ឆាមិតតេយំពេសង្ឃំសរណំកច្ឆាមិតតេយំពេសង្ឃំសរណំកច្ឆាមិតេសរណាគហណំបរិបុណំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាអតិនិទានិវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណី
អីមានិបញ្ចសិក្ខាបទានិសាធុកង្កតវាអបមាទេនិច្ចកលង្គសមរខេតាពាំងសិលេនសកតង្យន្តេសិលេនភោគសម្បទាសិលេនានិពុតង្យន្តេតស្មាសិលង្គវិសោធយេយោខាលិតោតោសោធម្មោកមេតោតាំងមេមាំងសង្ខេយោខាលិតោតោសោសង្ខោកមេតោតាំងមេមាំងបាទសូមបងប្អូនយើងដែលមានចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃសូមអញ្ជើញយើងមកបងប្អូនដែរដែលមានចង្ហាន់បាទហើយក្រុមការងារយើងមហោវហានំចំណីរបស់យើងដែលត្រូវប្រគេនព្រះសង្ឃសូមអញ្ជើញយើងមកបាទយើងមកដាក់ខាងមុខបាទដើម្បីនឹងប្រគេនព្រះអង្គហើយផុតឋានមោទនាខ្លីយើងនឹងនិមន្តព្រះសង្ឃទៅឆាន់នៅខាងក្រៅវិញបាទហើយបងប្អូនដែលយកចង្ហាន់មកហើយអត់អីទេក្រុមការងារយើងនឹងជួយយកទៅប្រគេនព្រះអង្គនៅខាងលើដើម្បីព្រះអង្គបានឆាន់នៅខាងលើបាទជើញជើញយកមកយកមកយកដាក់នឹងមកយកមកដាក់ប្រគេនមកយកដាក់មកបងជើញដាក់មកជើញដាក់មកចាំអ្នកក្រោយមកយកមកតាមក្រោយមកបន្តទៀតបាទបាទមិនដាក់ខាងជាប់ព្រះអង្គបាទជាប់ជាមួយនឹងព្រះអង្គហ្មងបាទខាងណាក៏បានដែរបាទក្រុមការងារយើងយកមកឲ្យលឿនតិចបងស្រោតស្រោតបាទពេលវេលាយើងខ្លីបាទបាទប្រគិនលោកហ្មងបងម្ចាស់ទៀនប្រគិនលោកឲ្យដោះស្បែកជើងចេញផងបាទដោះស្បែកជើងឲ្យចូលប្រគិនលោកហ្មងបាទអញ្ជើញម្ចាស់ទៀនទាំងបាទទាំងអស់គ្នាបាទអញ្ជើញមកបាទហើយបងប្អូនយើងមិនបានប្រគេនក៏សូមត្រេកអរអនុមោទនាជាមួយនឹងបុណ្យកុសលដែលយើងបានធ្វើនៅក្នុងថ្ងៃនេះទោះបានប្រគេនក្តីមិនបានប្រគេនក្តីសុទ្ធតែជាបុណ្យកុសលដែលកើតអំពីសទ្ធាជ្រះថ្លានៃបងប្អូនទាំងអស់គ្នាផងដែរបាទសូមអនុមោទនាគណៈខ្ញុំប្រកាសណាសូមអរតនានិមន្តលោកម្ចាស់ទាំង4ព្រះអង្គដើម្បីផុតឋានអនុមោទនាក្តីសង្ឃណាសូមអរតនាសូមកាអនិច្ចាហេតសង្ខារាឧបាទេវយធម្មេណឧបាញ្ឆន្ទ្វានិរញ្ឆន្វោបសម្មសក្ខោសង្ខារធោទាំងឡាយមិនទៀងមិនបែនមានកិរិយាកើតឡើងហើយវិញទៅវិញជាធម្មតារមែងរលន់ទៅវិញលោតែរលន់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសង្ឃគ្រប់យ៉ាងអចេរាងវេទយ៉ាងកាយោអបេតវិញ្ញាណោនិរាថាងវកលង្ការាងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺកែបោះបង់ចោលក៏នឹងដេកសង្កត់នៅលើជាអង្កត់អស់រោគប្រយោជន៍គ្មានតែអតលាធាសុខេតាវេរលហាពុនធសាសនេអរោគាសុខេតាហោថាសហសាពេហញ្ញានទាំងបរាទាំងស្ត្រីនៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសោងចូលចម្រើនក្នុងប្រពន្ធធសាសនាចូលកំឲ្យមានរោងព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចន្ទដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនៃចូលជាផលសម្រាញ់សម្រាញ់ចូលជាផលសម្រា
កណ្ដាសូមអនុមោទនីសូមអស់លោកទាំងអស់មេត្តាតាំងចិត្តដើម្បីនឹងឧទ្ទិសនៅកុសលទាំងអស់គ្នាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតិការ7សន្តានជីដូនជីតាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានកានសូមសុខសេមក្សានដល់ឋានផុតទុកសូមអនុមោទនីកិច្ចកម្មវិធីពេលព្រឹកដើម្បី